ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆាណែលសាវតីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីការឆ្នៃប្រឌិតដ៏ស្រស់ស្អាតគឺការឆ្នៃផ្កាម្លិះរបស់យើងខ្លាយទៅជាភួងម្លិះឬអាចបង្ហាញបានថាជាកម្ររងផ្កាម្លិះដ៏ស្រស់ស្អាតផ្កាម្លិះគឺជាផ្កាដែលមានគឺជាផ្កាតូចៗដែលមានក្លិនក្រអូបទាក់ទាញគេអាចប្រើសម្រាប់ក្នុងពិធីគេប្រើសម្រាប់ពិធីផ្សេងៗដូចជាពិធីសាច់ទឹ
ហើយយកកាមលីសតូចៗនេះយកទៅក្រងទៅធ្វើជាកម្រងផ្កាសម្រាប់បូជាថ្វាយព្រះជាដើមកាមលីសវាមានលក្ខណៈស្អាតហើយមានការពណ៌សហើយយើងអាចឆ្នៃវាទៅធ្វើជាខ្សែកសែដៃឬក៏ជាភុំលីសសម្រាប់ចងសក់ក៏បានដែរកាមលីសនេះប្រជាជនខ្មែរយើងគឺប្រើជាលក្ខណៈទូទៅហើយវាមានសារៈសំខាន់ណាស់នៅក្នុងពិធីប្របាច់ប្រពៃណីរបស់យើង คือปราปรากรุบกรรมวิธีเซ็งๆใบประเพณีរបស់យើងវាបង្ហាញនូវភាពស្រស់ស្អាតនិងក្លិនក្រអូបបន្តទៅទៀតនេះសូមទស្សនានៅកំរងកាមលីក៏ដូចជាការឆ្នៃផ្កាមលីធ្វើជាភួងផ្កាដ៏ស្រស់ស្អាតផងដែរសូមអញ្ជើញទស្សនាទាំងអស់គ្នា